ណែយើងសិញពោះមិញដើមខែមទេមកថាប៉ូលីសទេមក5ថាចាប់បានជនល្មើសដែលចាប់យូកុទៅនៅពេលហ្នឹងឲ្យប្រញាប់ទៅស្នងការមានបាននិយាយពីប៉ៅអ៊ីងដែរទេគ្មាននិយាយពីប៉ៅអ៊ីងទេប៉ុន្តែស្អីនិយាយទៅគេថាប៉ូលីសឆែកឆេរផ្ទះជនល្មើសឃើញសពស្ត្រីដែលមិនដឹងប្រភពស៊ើបដឹងហើយសៀនចាន់គឺគេធ្លាប់រៀបការប្រពន្ធឈ្មោះថាអានអ៊ីលីនលែងគ្នា2ឆ្នាំមុនលែងគ្នាយូរហើយនៅបច្ច័យប្រច័នទៀតពីរនាក់នេះគឺមានប្រវត្តិឆ្លុះគ្នាសៀនចាន់ត្រូវបានអ្នកផ្ទះប្តឹងតើតាប៉ូលីសទៅសម្របសម្រួលពីរនាក់នេះនៅបែកគ្នាហើយពិតជាលែងគ្នាស្រួលស្រួលទេតែមិនដល់ថ្នាក់បែកគ្នាឡើយព្រោះសៀនចាន់គឺជាមនុស្សប្រុសទន់ភ្លន់អានអ៊ីលីនមែនហើយសៀនចាន់ធ្លាប់បើក clinic នៅចុងហ៊ុនអានអ៊ីលីនទៅអុកឡុកនៅកន្លែង clinic និយាយថាសៀនចាន់គឺមានប្រពន្ធចុងប្រកាសថាសៀនចាន់មិនទទួលយកចុងក្រោយក៏ឲ្យប៉ូលីសសម្របសម្រួលប្រពន្ធមុនគេជាអ្នកណាឬថាជាម្ចាស់ហាងអាហារដឹងតែប៉ុណ្ណឹងទេទាំងរំខានអុកឡុងគួរតែជាអ្នកដែលមូលបង្កាច់នាងក្នុងអ៊ីនធឺណិតម្យ៉ាងទៀតនាងស្អីក៏ទៅ clinic របស់គេចែកដនប្រពន្ធមុនរបស់គេឃើញក៏គិតថាជាប្រពន្ធចុងឈួតយកច្រឡំធំហើយគិតឲ្យបានច្បាស់ធ្វើអីហួសហេតុគេច្បាស់ជាយល់ច្រឡំដែលធ្វើហួសហេតុបំផុតគឺធ្វើលើពួកអញ2នាក់ពួកអញយកច្រឡំទេមែនប្រហែលតែមិនរួចទេមែនទេអាចនឹងថាម៉េចអញធ្លាប់យកច្រឡំលើខ្ញុំហ៎មិនបាច់ទេខ្ញុំមិនអាចយកច្រឡំនាងនឹងសៀនយ៉ាងទេខ្ញុំនិយាយជាលើកចុងក្រោយណាមែនកាលយូរមកហើយខ្ញុំក៏ធ្លាប់គិតថាខ្ញុំមានអារម្មណ៍លើគេយ៉ាងម៉េចប៉ុន្តែមិនរួចទេដែលគិតថាសៀនយ៉ាងមុខមាត់ដូចគេហើយស្រឡាញ់សៀនយ៉ាងក៏គ្រាន់តែជាមិត្តភក្តិខ្ញុំក៏នៅក្នុងក្រុមណាបើគ្មានទេខ្ញុំទៅធ្វើការហើយណាសាហាវណាចូលចិត្តនិយាយដើមមិត្តភក្តិយប់នេះចង់ជួបនាងចង់ធ្វើការហើយមករកបន្តិចទៅញ៉ាំបាយជាមួយគ្នារយៈនេះរវល់ណាស់តែមិនបានជួយរកពេលឲ្យបន្តិចបានទេជួនជាមានរឿងចង់និយាយជាមួយនាងចាំនិយាយគ្នាណែសួរមែនតើណាសម្រាប់ថាអាយព្រមលូតហើយនៅមិនតាន់ហ៊ានទេបងឆៃអើយស្មុកស្មាញមែនតើខ្ញុំទៅមើលវាសិនណែ
បងសួរឯងមើលកុំនៅឈរថ្មឹងមនុស្សទាំងកងកំពុងតែរងចាំថតឆាកនេះបិទភ្នែកហើយលោតចុះទៅគឺចេះទេបងឆៃបងក៏ដឹងថាខ្ញុំធ្លាប់របួសខ្នងថ្ងៃមុននៅឈឺនៅឡើយទេមកឈឺទៀតខ្លាចវាពិការណាម្យ៉ាងទៀតក្បាច់នេះខ្ញុំគ្មានជំនឿចិត្តទាល់តែសោះអើយលោកអើយឯនេះគ្រាន់តែយកដៃចាប់វាត្រង់នេះហើយក៏លូតចុះទៅបងឆៃបងឆៃកន្លែងដែលលឿងចុងឆៃធ្លាប់មកស្លាប់នៅនឹងកន្លែង មើលមកទៅដូចជារឹងពឹងដែកបាក់អ្នកស្លាប់ធ្លាក់ព្រោះឧបទ្ទហេតុ គឺជាគ្រូបង្រៀនក្បាច់គុណពេលដែលឡើងទៅបង្រៀនតួសំដែងនៅខាងលើហើយក៏គេធ្លាក់ចុះមកទៅ មេកងលោកនេះយឺខ្ញុំសួរនៅក្នុងកងហើយលើឡើងគ្មានក្រុមថតទេពេលដែលកើតហេតុមានតែ Startman ហាន់ជីមនិងគ្រូបង្ហាត់លៀងចុងឆៃ ពេលនេះហាន់ជីណែណា គេអង្គុយនៅត្រង់នោះមិនទាន់សាកសួរគេទេ អរគុណ អញ្ចឹងខ្ញុំទៅមើលខាងលើ បានហាន់ជីមខ្ញុំតកោជីង មេកងជីង លោកជា Startman ជាអ្នកលូតចោលមកមែនទេ មែនហើយអរគុណ មិនអីទេ មិនអីទេអ្នករកស៊ីដូចជាពួកយើងអ្នកដឹកនាំរឿងសួរថាទៅរួចទេក៏ឆ្លើយថាទៅរួចមិនអញ្ចឹងទេឲ្យធ្វើយ៉ាងម៉េចទៅ លោកនឹងលៀងចុងឆៃសហការគ្នាជួបមកហើយ សហការជាមួយគាត់ច្រើនឆ្នាំហើយពីមុនក៏ជា Startman ពេលនេះខ្លាចជាគ្រូបង្ហាត់ពេលគាត់បានការងារក៏ហៅមកជាមួយ ភិកច្រើនគឺជាអ្នកសម្ដែងខ្លួនឯងមែនទេ ពីមុនមែនតែពេលនេះអត់ទេអាជីពដូចជាពួកយើងសម្ដែងផ្ដេសផ្ដាស់និងមានរបួសដូចជាខ្ញុំនេះឯងឈឺពេញខ្លួនអស់ហើយ មើលមិនដឹងនៅមកមុនល្អណាស់ កាលច្រើនឆ្នាំមុនមានម្ដងអ្នកដឹកនាំរឿងឲ្យខ្ញុំលោតចុះពីភ្នំពេលធ្លាក់ចុះមកដល់ដីត្រូវថ្មបុកខ្នងត្រូវដេកពេទ្យដល់រាប់ខែត្រង់នេះនៅឈឺនៅឡើយនោះទេ ធ្វើអាជីពនេះពិបាកណាស់មុខច្បានខ្លាចឈ្នួលច្រើនហើយមើលទៅ អ្នកណាថាអាជីពដូចជាពួកយើងត្រូវកាត់តាមថ្នាក់ទម្រាំមកដល់អ្នកធ្វើលោតចុះមកឲ្យ2000តាមពិតទៅការងារនេះខ្ញុំជឿជាក់ប៉ុន្តែចៃដន្យមករយៈនេះខ្ញុំឈឺខ្នងខ្លាំងពេកលាបថ្នាំក៏មិនបាត់ទាល់តែសោះឡើងទៅឈរនៅកន្លែងលោតហើយក៏គ្មានអារម្មណ៍ថាគ្មានជំនឿចិត្តហើយក៏មិនលោតមិននឹកស្មានថាបងឆៃឡើងទៅតាមហើយក៏ធ្លាក់មកស្លាប់បាត់ទៅ គឺស្អីខ្លះទៅ លោកនាយយើងឃើញដានជើងច្រើនណាស់មានជាប់ដីផង ដានជើងមិនសូវស្មើគ្នា មែនហើយបានត្រៀមខ្លួនមកមុន Selfie scan ដានជើង ញ៉ាំផុតណា ចា៎ យ៉ាងម៉េចដែរបានកើតទេ ថតរូបបានលោកនេះមើលទៅលោកនេះយឺគិតអីហ្នឹង លើឡើងគ្មានរបស់ទៅតែងកន្លែងក៏ធំស្មើនឹងថាឱកាសដែលអ្នកស្លាប់រអិលបុករបងមានតិចណាស់ លោកសង្ស័យថាគេមិនបានបុករបងទេ ខ្ញុំកំពុងគិតថាត្រូវបន្តិចក៏បាក់វាភ័យហួសពេក ស្លាប់ម្នាក់ទៀតហើយអាមនុស្សអាក្រក់ ល
វិច័យលៀងចុងឆៃ ដៃជើងអ្នកស្លាប់បាក់ច្រើនចំណុចជាពិសេសដៃទាំងសងខាងឆ្អឹងបុកធ្លាយចេញឆ្អឹងបុកធ្លុះស្បែកជាឆ្អឹងបាក់បែបកម្លាំងបុក ការបាក់បែបធីនិងបែបវាយមានឱកាសធ្លាក់ពីទីកន្លែងខ្ពស់ដល់ទៅ 80% តាមគោលការណ៍នឹងរួមទាំងក្តីដែលកាត់ឡើងគិតថារបងដៃគួរតែបាក់ហើយអ្នកស្លាប់ធ្លាក់ក្បាលបោកដីសញ្ជាតិញៀនប្រើដៃសងខាងការពារខ្លួនថ្លើមសួតបេះដូងមានចិញ្ចៀមយ៉ាងខ្លាំងតែបេះដូងអត់មានហើម អ្នកសង្ស័យថាអ្នកស្លាប់មានជំងឺប្រចាំកាយ អាចមានមូលហេតុមួយដែលធ្វើគេបាត់សតិឬមួយដួលមុនធ្លាក់ពីអាគារ ក្រៅពីជំងឺបេះដូងអាចដាច់សរសៃឈាមខួរក្បាល លលាបែកខាងក្នុងចិញ្ចៀមប្រហែលមកពីក្បាលបោកដីត្រូវបោកក្បាលជាទម្ងន់ធ្វើឲ្យប្រព័ន្ធឈប់ធ្វើការបាត់បង់ជីវិត តាមរបាយការណ៍របស់ Dr. Fan ទម្ងន់របស់ចុងឆៃគឺ 74.8 គីឡូខ្ញុំកណនាហើយបើរបងនៅលើឡើងថ្មីតាមពិតលៀងចុងឆៃគ្រាន់តែផ្អែកលើគ្មានបញ្ហាទេប៉ុន្តែរបងដែកនេះមានជ្រេះខ្លាំងពេកដូច្នេះហើយបានជាធ្វើឲ្យវាងាយបាក់ទើបគេធ្លាក់ស្លាប់ទៅ បើអញ្ចឹងនោះជាឧបតហេតុ មិនជួសជុលបានឃើញញឹកណាស់100ក្នុង 10000 កញ្ចៅដៃមានតែ2នាក់ជារបស់លៀងចុងឆៃនិងហាន់ជីមគួរតែប៉ះក៏ជាប់នៅពេលដែលរៀបថតគេបានត្រួតពិនិត្យរួចហើយជាធម្មតាគ្មាននរណាឡើងទៅលើឡើយទេ មើលផ្នែកដានជើង ដានជើងដូចជាធំប្រវែង29សង់ទីម៉ែត្រស្មើនឹងលេខ45គិតថាគួរតែជាប្រុសកម្ពស់ 1.75 ទៅ 1.85 តែដានជើងរាងធ្ងន់ស្រាលមិនស្មើគ្នាទើបគិតថាជាអ្នកដាហើរមិនស្រួលព្រោះជើងឆ្វេងធ្ងន់ជើងស្ដាំស្រាល ពាក់ស្បែកជើងអី មើលតាមដានស្បែកជើងគួរតែជាស្បែកជើងឃ្លុបតែមិនដឹងម៉ាកជ័រដែលជាប់ស្បែកជើងនឹងជាជ័រផ្ការបស់ផ្កាងាវ ផ្កាងាវហ៎ម្ដុំនឹងគ្មានទេ មួយអាទិត្យវាក៏រុះរួយខ្ញុំមកលាក់ស៊ីគេសបផ្កាហើយខ្ញុំក៏ចាំបាន ស្មានថាធ្លាប់មានអ្នកឡើងទៅគឺឡើងទៅលើឡើងមុននឹងហើយ អាចជាអ្នកក្នុងកងថតឡើងទៅត្រៀមការងារមុននោះគឺលៀងចុងឆៃហាន់ជីមឬមួយជាអ្នកផ្សេង ដានជើងដែលនីតិវិទ្យាសាស្ត្របញ្ជូនមកក្រោយពីប្រៀបធៀបមើលទៅលៀងចុងឆៃអត់ពាក់លេខ45កាត់ចោលសិនចំណែកស្នាមដានជើងជាដានដែលឃើញញឹកញាប់មានច្រើនអ្នកក្នុងកងថតឃីវូពាក់ដូចគ្នា ចំណុចលេខធ្លុះគឺគេដើរមិនស្រួលហ្នឹង ត្រូវតែមើលចំណុចកាត់ហេតុ ពិនិត្យប្រវត្តិលៀងចុងឆៃហើយជួបអ្វីខ្លះ ផ្នែកងងឹតលើសពីលោកគិតឃើញមនុស្សថោកម្នាក់ លៀងចុងឆៃមានគេឈ្មោះល្បីល្បាញនៅក្នុងសង្គម Kiwo ជួបមកហើយណាអ្នកក្នុងក្រុមថតនិងធីម Kiwo ជាង10នាក់គ្មានអ្នកនឹងជាដើមគេទេ ទើបតែស្លាប់ទៅយ៉ាងម៉េចក៏គ្រប់គ្នាត្រូវជាសិនអ្នកខ្លះធ្លាប់ទៅត្រូវគេកាត់លុយពេលនិយាយមិនបានក៏លាតត្រដាងសំមុំរឿងចេញមករឿងដែលបកអាក្រាតចេញមកពាក្យច្រើនគឺពាក់ព័ន្ធនឹងលុយ បើឆាំងស្មានត្រូវលៀងចុងឆៃគឺជាមនុស្សចិត្តខ្មៅតម្លៃធម្មតាលូតចុះពីលើអាគារគឺច្រើនម៉ឺនតែគេឲ្យតែ 2000 ទេហាន់ជីមក៏មិនព្រមធ្វើមែនទេមែនហើយ statement ជាច្រើនអ្នកមិនបានថ្លៃឈ្នួលអ្នកណាក៏ថាបើមានការងារផ្សេងធ្វើមិនទទួលការងារពីគេទេ ទម្លាក់តម្លៃមិនថាទេពេលខ្លះខ្លាំងដល់ថ្នាក់មិនឲ្យថ្លៃឈ្នួលបោកឲ្យធ្វើហ្វ្រី គេអង្គុយរាប់លុយតែ statement យកជីវិតទៅបដូរ ហើយពួក statement គួរអាណិតខ្លាំងណាស់ធ្វើការមានរបួសមិនបានការតបស្នងហើយមិនបានសម្រាប់ថែមទៀត លៀងចុងឆៃកាត់នេះកាត់នោះបានចំណេញច្រើនតែជីវភាពគឺមិនសូវប្រសើរទេជំពាក់លុយលបែងច្រើនណាស់បាននិយាយចំមិនខុសពីរលារលត់ទេ គេជាមនុស្សថោកទាបតែយើងត្រូវតែរក្សាភាពជាកណ្ដាលសម្រាប់ថាត្រូវសម្លាប់ឬក៏ជាអបតហេតុ ផុសតាំងនីតិវិទ្យាសាស្ត្រសរុបបឋមគឺជាអបតវហេតុ មិនទៅងាប់ទៅ នឹងស្អីចម្លែកណាស់ តាមយល់នឹងអែបដាក់បណ្ដាសាឲ្យមនុស្សស្លាប់ មានអេបែបនឹងដែរ អាលេងនិយាយប្រាប់គេថាល្បីណាស់ប្រាប់តែឈ្មោះដែលយើងចង់ដាក់បណ្ដាសាហើយគេនឹងស្លាប់ពិតមែន ទៅ100ទេឆុតម្លេះសូមមើលបន្តិចដាក់បដាសាច្រើនអ្នកណាស់មិនតិចពាន់ដល់10000ហើយនេះ លើថាលុយកាន់តែច្រើនកាន់តែឆាប់ស្លាប់ មែនអត់ដឹងរកលុយបានងាយបែបនេះបើខ្ញុំជា programmer ខ្ញុំនឹងធ្វើច្រើន មែនហើយហួសហេតុពេកទេដឹង
បណ្ដាសាមនុស្សស្លាប់ងាយណាស់ដាក់បណ្ដាសាភ្លាមស្លាប់ផ្លេតអង្គភាពបង្ក្រាបអត់ការងារធ្វើហើយរកជនល្មើមិនឃើញទេ ចឹងពួកឯងថាការស្លាប់របស់លៀងចុងឆៃពាក់ព័ន្ធនឹងបណ្ដាសាអស់នេះឬអត់មុនគេមានរឿងមួយអាទិត្យមានអ្នកសរសេរឈ្មោះគេក្នុងអេបនេះថែមទាំងថាបើគេស្លាប់សូមឲ្យបាក់ជើងបាក់ដៃ សភាពការស្លាប់ដូចគ្នាចៃដុន ខ្ញុំបារម្ភថាអេបនេះបើវាគ្រាន់តែជាអេបជួយធ្វើឲ្យមនុស្សបានទម្លាយ stress បន្តិចវាមិនអីទេតែក្រោយពីលេងចុងឆៃទៅមុននេះនៅមាន3ក្តីដែលបែបនេះតែដាក់ឈ្មោះទៅមិនយូរក៏ស្លាប់មុនអាយុបើវាពាក់ព័ន្ធនឹងអេបនេះពិតមែនជាឃាតកម្មបន្តបន្ទាប់យកលេពីអេបនេះធ្វើឃាត គ្ ក រា ម ន់តែរឿងចៃដុន វិទ្យាសាស្ត្រ អេសៀមីងលាបថ្នាំមូសិនកូនអេសៀមីងកុំរត់លឿនពេកសៀមីងឈប់សៀមីងឈប់រត់តាមយូរហើយមិនព្រមឲ្យលាប ពេលនាងនៅជាមួយសៀមីមានក្តីសុខណាស់នេះផឹកទឹកសិនទៅ អរគុណឆ្លើយតបបានហើយរឿងទៅប៉ារីស អូរឿងហ្នឹងហ៎ពីថ្ងៃទៀតត្រូវផ្ដោតចម្លើយមិនហើយលោកណែនាំខ្ញុំបន្តិចបានទេលោកគិតថាខ្ញុំគួរនៅហុងកុងទៀតឬមួយទៅប៉ារីស ខ្ញុំគិតថាចំពោះនាងហើយនឹងកូនអ្វីដែលល្អបំផុត មកហើយឯកូនមិញម៉ាក់រត់តាមមិនទាន់ទេកូ ល្អ ន ណា នេះ ស់មកវិញហើយបាញ់ថ្នាំមូសបន្តិចទៅ បាញ់ជើងផងត្រូវតែបាញ់ណាបាញ់ទៅ បន្តិចទេ មើលកូនទៅរត់ញើសជោគក្បាលហើយសេមីងម៉ាក់សួរម្ដងទៀតណាកូនគិតថាយើងគួរនៅហុងកុងឬទៅប៉ារីសទីនេះហ៎តែយប់មិញមុនគេងអត់មាននិយាយបែបនេះទេយប់មិញប្រាប់ម៉ាក់ថាម៉ាក់ទៅនៅប៉ារីសទៅបានទៅមើលតួអេហ្វែលបងសួរអញ្ចឹងអី មែនហើយ មិនដឹងចាំមិនបាន មើលទូរទស្សន៍ច្រើនពេកទៅដឹងហាមិនក៏កូនប្រុសម៉ាក់និយាយដូចម្ចាស់សំណាក់អញ្ចឹង មិនអីទេម៉ាក់នៅមានពេលច្រើនថ្ងៃគិតឲ្យបានច្បាស់យ៉ាងម៉េចកូនហត់ដែរ អើយ ទ្រាំបន្តិចទៅចិត្តដល់ឡានពូពុកមាត់ហើយណា ខ្ញុំដើរលេងរួចហើយ ម៉ាក់ប្រាប់ហើយថាកុំគិតទៅរត់ពេក សៀមីងជីកខ្នងពូមកពូអ៊ីវ បាទ មកស្រួលបួលណា1 2 3ណែអង្គុយស្រួលបួលណាកូនត្រាក់ជើងសិន អេទុកឲ្យខ្ញុំ បានអង្គុយជាប់នៅពិបាកអត់ អត់ទេប៉ាហើយខោពុកមាត់ យ៉ាងម៉េចដែររមាស់ដែរទេអ្នកណាឲ្យឌឺម៉ាក់ហៅមកបាញ់ថ្នាំមូសតែមិនស្ដាប់ម៉ាក់ទេពេលនេះមើលទៅកន្ទូលឡើងពេញខ្លួន ខ្ញុំខ្លាចមិនភ័ក្របង្អាប់ថាជាអ្នកប្រើ ហើយអ្នកណាជាអ្នកមូសខំឯងត្រូវឬមិត្តភក្តិឯងត្រូវ លោកពើពុកមាត់ខ្លាចត្រូវមកខំទេ ពូមិនខ្លាចទេពេលឯងធំឡើងដូចពូមិនខ្លាចអីទាំងអស់ត្រូវស្ដាប់បង្គាប់ម៉ាក់ដឹងទេអ្នកម៉ាក់គឺជាអ្នកដែលស្រឡាញ់ឯងខ្លាំងបំផុតលឿននោះងងុយគេញហើយមែនទេបើងងុយដេកទៅ លោកពើពុកមាត់បានន័យម៉ាក់ប្រាប់ថាទឹកនិយាយពេលយប់ បណ្នុយ បានន័យ អូខេដេកទៅដាក់ខ្នើយឲ្យស្រួលបួលណា
ខ្ញុំមិនទាន់ឆ្លើយតបទេ អស់សុពលភាពស្អែកហើយណាសម្រាប់ចិត្តបានហើយណា សំខាន់ថ្នាក់នេះខ្ញុំត្រូវគិតឲ្យច្បាស់ ខ្លាចនៅខាងនោះមិនទម្លាប់មែនទេណាចាំខ្ញុំបង្រៀនភាសាបារាំង Je parle bien français. វីនៅបារម្ភរឿងអីហីសួរឆេងក្រុមហ៊ុន Daphne ជាក្តីសម័យរបស់ឯងណាក៏មិនដោយឲ្យភាពខ្លាចបន្តិចបន្តួចធ្វើឲ្យបាត់ឱកាសដែលល្អណាស់ឲ្យចុះឯងក៏គេងទៅរ៉ូប៊ី អាឡូ មិនរវល់នឹងខ្ញុំ អត់ទេ ខ្ញុំនៅមុខ clinic ខ្ញុំហៅនាងតែនាងដើរទៅព្រៃ អញ្ចឹងអីខ្ញុំមិនបានឃើញ ធម្មតាមិនដើរខាងនឹងទេនាងសុកចិត្តដើរវៀងគិតខ្ញុំ ថ្ងៃនេះខ្ញុំមិនស្រួលខ្លួនចង់សម្រាកទៅដើរផ្លូវផ្សេង អូបើនាងរំសាយ stress អាទិត្យនេះល្ងាចថ្ងៃសុក្រតើដើរលេងជាមួយគ្នាល្អទេខានជួបនាងយូរហើយ ជឿនជារយៈនេះខ្ញុំមានណាត់លោកបបួលអ្នកផ្សេងទៅក៏បានដែរ ខ្ញុំមានមិត្តភក្តិតែម្នាក់គឺនាង សិនយ៉ាងមានរឿងខ្លះខ្ញុំសុំយល់សិនយើងកុំតាន់តែជួបគ្នាអីខ្ញុំមិនចង់ឲ្យអ្នកណាយល់ច្រឡំលើយើងទៀត អ្នកណាយល់ច្រឡំទៅ យប់ហើយខ្ញុំគេងហើយប៉ុណ្ណឹងណាបាយបាយ ណា បងថ្លៃមានរឿងចង់រំខានបងតិច មកទៀតហើយហ៎ បងដឹងដែរហ៎ ទើបតែនិយាយគ្នានៅគិតថា app នេះពាក់ព័ន្ធនឹងក្តីឃាតកម្មផង ខ្ញុំក៏គិតបែបនេះក្តីឃាតកម្មមិនមែនជារឿងចៃដន្យនោះទេ មិនក៏និយាយបែបនេះ តាមពិនខ្ញុំជាអ្នកចេញម៉ូដ app នេះ ឯងហ្នឹងតាំងពីកាល ធ្វើមកយូរហើយគួរតែប្រហែលធ្វើរួចមួយឆ្នាំកន្លះហើយ ឯងធ្វើខ្លួនឯងហ៎ ខ្ញុំមានដៃគូគេឈ្មោះថាអាលីស Alice ស្រីហ៎ ស្គាល់គ្នាក្នុងអ៊ីនធឺណិតមិនដែលជួបគ្នាទេនិយាយទៅឆ្ងាយហើយខ្ញុំនិយាយថា app នេះខ្ញុំជាអ្នកចេញម៉ូដតែម្នាក់ឯងហេតុអីគឺខ្ញុំចង់ឲ្យមិត្តភក្តិបានទម្លាយអារម្មណ៍ចេញមកគ្មានមហិទ្ធិឫទ្ធិពិសេសទាល់តែដាក់បណ្ដាសាសម្រាប់ មែនហើយឯងចង់ខ្ញុំជួយយ៉ាងម៉េច ខ្ញុំចង់ឲ្យលោកជួយរកមេខ្លោងឲ្យឃើញលោកគិតថាអាចធ្វើបានទេខ្ញុំចេញម៉ូដ app នេះព្រោះចង់ឲ្យដូចជាការវាយមនុស្សថោកឲ្យមិត្តភក្តិរួមគ្នាដាក់សម្ពាធដំបូងខ្ញុំមានសុំថ្លៃបម្រើឲ្យជួយឧបត្ថម្ភតែប្រហែល$ជួយឲ្យ app ដំណើរការបន្តទៀតបានមានអ្នកណាតាំងពីមានអ្នកស្លាប់គ្រប់គ្រងមិនជាប់មិត្តភក្តិនាំគ្នាមកដាក់បណ្ដាសាយ៉ាងក្តៅកគុកវេលុយចូលមកច្រើនណាស់ក្នុងនឹងមានតែធម៌ពលអវិជ្ជមានខ្ញុំមិនសប្បាយចិត្តសោះ បើឯងគិតថាមានបញ្ហាពិភាក្សាជាមួយនឹងដៃគូលុប app ចោលទៅរឿងតូចមួយទេមែនទេ ឥឡូវអាទេតិចបាត់បាន ណែឈឹងឡើង
ស្គាល់អេបនេះទេមិនមិនទៅងាប់ទេវាជាប់លំដាប់ថ្នាក់ទី5នៃអេប download ច្រើនបំផុត មើលទៅងាយណាស់អេបបោកប្រាស់ទេដឹង លំដាប់លេខ5បញ្ជាក់ថាគ្រប់គ្នាមិនខ្វល់ថាមុខអេបវាយ៉ាងម៉េច នាងចាប់អារម្មណ៍តែពីសត្វល្អិតមែនដែរទេចាប់អារម្មណ៍អេបពួកនេះដែរ មើលសិនទេវាប្រាប់ថាជួយទម្លាយធម្មពលអវិជ្ជមានប្រាប់ឲ្យសរសេរឈ្មោះស្ត្រីហើយកំណត់ឲ្យគេស្លាប់យ៉ាងម៉េចវេតែ$20អេបនឹងជួយដាក់បណ្ដាសាតលតែស្លាប់ឯងថាសាហាវទេ អត់ទេគួរតែជាអេបដែលសងសឹកបែប digital សម័យនេះមានគំនុំច្រើនម្លឹងអីប្រការសំខាន់អេបនេះមានធម្មពលអវិជ្ជមានច្រើនណាស់មានអ្នក download រាប់ម៉ឺនហើយមានអ្នកនិយាយថាមានក្រុមគ្រួសារមួយពេលដែលត្រូវបណ្ដាសាក៏ស្លាប់អរលីងធ្វើឲ្យគ្រប់គ្នាផ្ដាំគិតថាវាមិនមែនជា digital តែគឺជារឿងពិតសូម្បីតែដាក់បណ្ដាសាក៏ខ្លាចជាការពិតបានឯងថាមែនអ អាច ត់ ទៅរួចឲ្យថាដាក់បណ្ដាសាតែមួយម៉ាត់ពីរតែមួយផ្លែតក៏ស្លាប់នោះអាឡាំងអរគុណជប់សិនកុំនិយាយណាថាចូលអេបនាងដាក់បណ្ដាសាអ្នកណាខ្ញុំហ៎ មិនមែនទេតែឯងគិតមើលវាអាចទៅរួចពិតមែនណាឲ្យតែដាក់លុយច្រើនល្មមនិយាយស្រួលស្ដាប់គឺស៊ីឈ្នួលសម្រាប់មនុស្សជាប្រភេទថាខ្លួនឯងឈរលើគុណធម៌ដ៏ខ្ពង់ខ្ពស់ជាការជួយមនុស្សម្នាហើយសំអាងពាក្យបណ្ដាសាតែការពិតទៅស៊ីឈ្នួលសម្លាញ់ មានគុណធម៌ខ្ពស់តែខុសមនសិការទាំងស្រុងពេលនេះអេបអាប់ដេតឡើងសន្សំចុងក្រោយក៏កើតជាមិនក៏មិនទៅងាប់ទៅចុច0 3.0 ចុងក្រោយក៏คล้ายជាអេបដែលសម្រាប់មនុស្សមែនទែនបែរជាមិនខុសច្បាប់គ្រាន់តែជាហ្គេម បញ្ហាគឺពេលនេះអ្នកណាក៏និយាយរឿងអេបនេះតាមពិតគួរតែមានច្រើនអ្នកគ្រាន់តែចាប់អារម្មណ៍ទៅសាកចុចមើល អ្នកណាក៏គិតថាលេងដើម្បីសប្បាយយកការពិតមកលាយឡំគ្នាចុងក្រោយទៅលោកនេះនឹងវឹកវរមិនខានទេ មិនទៅងាប់ទេមើលនេះទេបាក់ដៃជើងស្លាប់គ្រប់មកកំ pl េដូចនឹងការស្លាប់របស់លៀងចុងឆៃ ពេលដាក់បណ្ដាសាអ្នកណាក៏ដាក់ប៉ុណ្ណឹងដូចតែគ្នាហ្នឹង មិនដូចគ្នាទេបងឆាងការស្លាប់របស់គេជាការដាក់បណ្ដាសាណា ពួកឯងម្នាក់ស្មានផ្ដេសផ្ដាស់គេហៅថារឿងចៃដន្យវិជាសាស្ត្របកស្រាយមិនបានឯងហ៊ានសរសេរឈាមទៀតមើលស្លាប់ទេសរសេរក៏បានស្មានថាខ្លាចហ៎ ស្លាប់រស់ជាព្រំលិខិតកុំយកជីវិតខ្លួនមកលេងសើចប្រយ័ត្នអាយុខ្លី ណែឮតែស្លាប់អប្រមែនគល់ណា អូវាងជីងសង្ស័យថាលៀងចុងឆៃត្រូវអេបបិចមិនងាប់ទៅដាក់បណ្ដាសារហូតទាល់តែស្លាប់ នេះពួកឯងលេងអេបនេះដែរ អត់ទេខ្ញុំគ្រាន់តែគិតថារឿងនេះមិនធម្មតាព្រោះមិនមែនតែលៀងចុងឆៃតែ3អ្នកមុននេះក៏ត្រូវអេបនេះដាក់បណ្ដាសារទាល់តែស្លាប់ បើក្តីនេះពាក់ព័ន្ធគ្នានោះគិតកម្មបន្តបន្ទាប់ណា ខ្ញុំត្រួតពិនិត្យហើយពាក់ព័ន្ធនឹងអបតហេតុដែលគេថាសាកមើលសិនទេ ក្តីដំបងលួសលឺសឹងឆ្លងថ្នល់ត្រូវឡានបុកស្លាប់លួសលឺសឹងប្រធានមណ្ឌលជនពិការមុននេះមានបណ្ដឹងពីអ្នកនៅក្នុងមណ្ឌលថាត្រូវលូកលាន់ខាងផ្លូវភេទតែជនរងគ្រោះដោះចម្លើយមិនបានប្តឹងគេមិនបានមុនគេជួបអបតហេតុច្រើនអាទិត្យមានអ្នកប្រើអេបនេះដាក់បណ្ដាសាគេក្តីទី2ចឹងសៀវយីងត្រូវបោកអាក្រាតបោកយកផ្ទះស្រីដេកូរួចហើយមានអ្នកក្នុងអេបដាក់បណ្ដាសាគេទេវតាដាក់ទោសងាប់យ៉ាងវេទនា ទោះជាសរសេរគ្រាន់តែគម្រាមក៏ងាប់ដែរទ្វារដៃចាស់ណាស់ទាល់តែដុសជ្រេះបកទៅមើលក្តីដំបងមនុស្សមិនបានប្រយ័ត្នឆ្លងផ្លូវត្រូវឡានបុកស្លាប់តាមការចងចាំមានច្រើនដងហើយមិនពិសេសត្រង់ណាសោះ មានទៀតទេ ខ្ញុំថាក្តីនេះគួរសង្ស័យបំផុតមើលឲ្យច្បាស់ណាស់អ្នកស្លាប់ឈ្មោះតឹងវៃលៀនគប់ជាខ្ទើយមកពីក្រុងឡុងបោកមនុស្សចាស់មានយាយម្នាក់ត្រូវគេបោកអស់លុយដល់ទៅជាង1លានត្រូវគេដាក់បណ្ដាសាឲ្យងាប់តាមចិញ្ចាំថ្នល់ដោយដៃចាក់បេះដូង ណែមិនយល់សោះក្តីនេះពិសេសត្រង់ណាទេ មានចំណុចមួយដែលស្របគ្នានោះគឺ4អ្នកនេះត្រូវបានគេដាក់បណ្ដាសាក្នុងអេបនេះតែប៉ុណ្ណោះ នៅមានទៀតមានចំណុចដែលដូចគ្នាពួកគេស្លាប់ទាំងអស់ ធ្វើអាក្រក់បានអាក្រក់ទេវតាដាក់ទោសដឹង ឬមួយក៏មានអ្នកណាចង់សងសឹកសាងរូបភាពជាអបតវហេតុ អាចទៅរួចមានកម្លាំងជំរុញចិត្តគេអាចសម្លាប់មនុស្ស សាច់ញាតិជនរងគ្រោះសងសឹកមិនមែនអបតវហេតុត្រូវមានឃាតករតែឃាតករជាមនុស្សម្នាក់ឬមួយក៏ជាក្រុមពួកជាងនឹងស៊ើប
មេកងជីងខ្ញុំសូមឱកាសព្រោះខ្ញុំគិតថា4ក្តីនេះជាថ្មីដៃមនុស្សតែមួយវាដូចក្តីតែមួយអញ្ចឹងខ្ញុំចង់ពិសោធន៍ការគិតរបស់ខ្ញុំ បើអញ្ចឹងពួកយើងដូចជាធ្វើក្តី4ព្រមគ្នាអាចទៅរួចដែរអត់ គេធ្វើបានឲ្យគេធ្វើតែ អរគុណមេកងខ្ញុំនឹងខិតខំ Michael បាទ ទៅស៊ើបមើលមានអ្នកណាលួចកាបូបរបស់លៀងចង់ឆៃទេសួរឡើងណា បាទ អរគុណ យ៉ាងម៉េចនាងមើលអេបមិនទៅងាប់ទៅទៀតហើយមែនដែរទេ ខ្ញុំថាវាចម្លែកណាស់ខ្ញុំចង់បាញ់ឲ្យ$20សាក់មើលតែអ្នកក្បែរខ្ញុំមានតែមនុស្សល្អនឹកមិនឃើញថាត្រូវដាក់បណ្ដាសាអ្នកណា បែបនេះជាការគ្រប់គ្រងឃាតករណា ដោយខ្ញុំជឿលើវិទ្យាសាស្ត្រគ្មានសំណុំរឿងអះអាងការពិតយ៉ាងម៉េចបាននីតិវិទ្យាសាស្ត្រត្រូវសាកល្បងញឹកញាប់ដើម្បីអះអាងគោលការណ៍បើខ្ញុំមិនបាញ់លុយទេមិននឹងដឹងថាអេបនេះវាពិតឬមួយអត់ ភាគច្រើនក៏គិតដូចជានាងនឹងឯង$20បើគ្មានអីទេក៏អស់តែ$20ទុកថាជ្រុះបាត់ចុះចុងក្រោយមនុស្សចិត្តដូចគ្នាធ្វើអីដូចគ្នា10000នាក់ម្នាក់20ខ្លាចជា200,000សាកគិតមើលទៅប្រើលុយច្រើនសម្រាប់មនុស្សម្នាក់អាចទៅរួចទេបែបនេះចូលបត់ផ្សំគំនិតជួលសម្រាប់ហើយ អូខេទុកថាមិនបាននិយាយទេលែងសាកហើយ ខ្ញុំនឹងអាឆាងបែកគ្នាត្រួតពិនិត្យក្តីដំបងលួលឺសឹងជនរងគ្រោះត្រូវគេបំពេញសម្រាប់ខ្លួនថែមទាំងមនុស្សអាក្រក់ត្រូវឡានបុកស្លាប់ ហើយក្រុមគ្រួសារគេអេបនេះដាក់បណ្ដាសាគូតែមាន2នាក់ ត្រូវហើយម្ដាយជនរងគ្រោះជាអ្នកដាក់បណ្ដាសាម្ដាយកូននៅតែ2នាក់គ្មានសាច់ញាតិផ្សេងទេពេលដែលដាក់បណ្ដាសាម្ដាយគេនៅមន្ទីរពេទ្យកើតជំងឺមហារីកខ្លាំងដំណាក់កាលចុងក្រោយ ហើយចុះពីក្តីទៀត ក្តីសន្តិសុខស្រីក្មេងកតាក់តងមេធាវីឱកាសឈ្នះខ្ពស់ណាស់ស្មើនឹងមិនបាច់សម្លាប់ក៏បានថែមទាំងគ្មានសមត្ថភាពសម្លាប់ខ្លួនឯងក្តីខ្ទើយក្រុងឡុងក៏ដូចជាពិបាកអតិថិជនភាគច្រើនជាមនុស្សចាស់អ្នកខ្លះស្លាប់ហើយ ឬមួយជាកូនចៅសងសឹក តាំងវេលានជួយជាតិដល់ថ្នាក់ប៉ះពាល់តែមនុស្សចាស់គ្មានកូនចៅមើលថែ ស្មានមកដល់ថាស៊ើបជួហើយនៅដដែលគ្មានមុខសញ្ញាសោះ តែខ្ញុំមិនព្រមចុះចាញ់ព្រោះខ្ញុំគិតថានៅមានឱកាសតាមបន្តព្រោះក្តីអស់នេះចំណុចដែលដូចគ្នាកើតហេតុនៅកន្លែងដែលមានមនុស្សច្រើន ហើយនឹងគិតចំណាពិស័តផ្ទៃមុខ មែនហើយបានណាអរគុណមេកងជីង កុំភ្លេចសម្រាកជួយឲ្យស្រស់ស្រាយផឹកទៅស្រស់ស្រាយយេកាមេរ៉ាសុវត្ថិភាពនៅផ្លូវក្រោយពីលួសលឺសឹងត្រូវឡានបង ណែធ្វើអូធី ខ្ញុំថាលុបអេបហ្នឹងឲ្យវាចប់ឲ្យស្លាស់បាត់ទៅរួចហើយយកលុយដែលបានមកទៅបរិច្ចាគសាងអំពើល្អ កាត់ចិត្តបានណា សំដៅលើអេបឬមួយលុយ ឯងស្រឡាញ់លុយហ៎ ខ្ញុំអត់មានត្រូវការលុយម្យ៉ាងអេបនេះមិនដែលជួយមនុស្សបានសោះថែមទាំងសម្រាប់មនុស្សអស់ច្រើនអ្នកទៀតដូច្នេះលុបវាចោលជាវិធីតែមួយប៉ុណ្ណោះ ឯងនិយាយជាមួយគេហើយនៅមុខបែបនេះបញ្ជាក់ថាមិនចុះសម្រុងគ្នា ខ្ញុំនិយាយជាមួយគេរួចហើយ
តែគេមិនចង់លុបសោះចាំខ្ញុំនិយាយជាមួយគេម្ដងទៀតចុះ រកបាយញ៉ាំសិន ឃើញការអាប់ដេតថ្មីនៅតែមានអ្នកចាប់អារម្មណ៍ផ្ញើសារមកច្រើនណាស់រយៈនេះផេកល្បីណាស់មានលុយចូលច្រើនផ្ទុះបន្តទៀតបានលុយផងជួបគ្នាបន្តិចទេណែអញជាអាកាន់មែនទេ នាងជាអាលីហ៎ ជួបអញលើកដំបងមិនស្មានថាសង្ហាដែរតែ អញ្ចឹងចូលសាច់រឿងទៅពាក់ព័ន្ធនឹងអេបនេះខ្ញុំមិនបដូរចិត្តទេត្រូវបិទឲ្យបាន ខ្ញុំយល់អញឆាតមកនិយាយយ៉ាងច្បាស់លាស់ប៉ុន្តែខ្ញុំចង់ឲ្យឯងគិតពីភាពជាការពិនឯងបើកអេបបានប្រាក់ខែមិនតិចម៉ឺនវាមានឯណាទៀត ដូចដែលនិយាយខ្ញុំបរិច្ចាគឲ្យទាំងអស់ អូខេឯងមិនខ្វល់ពីលុយចុះអ្នកប្រើមានអ្នកចូលចិត្តអេបច្រើនណាស់មានមនុស្សប្រុសជាង 400,000 នាក់ហើយពិបាករកណាស់ណារឿងបណ្ដាសាវាគ្រាន់តែជារឿងលេងសើច មនុស្សស្លាប់ណានាងថាលេងសើចហ៎ ឯងជឿរឿងនេះដែរពួកគេចូលចិត្តអេបរបស់យើងបានបើកចិត្តនិយាយជាមួយមិត្តភ័ក្តិខ្ញុំស្មានថាឯងទុកយើងជាមិត្តភ័ក្តិពួកយើងចាប់ផ្ដើមពីសូន្យតតែមានកេរ្តិ៍ឈ្មោះគ្រប់រឿងលំអិតជាលុយរបស់យើងមកឈប់នៅពេលនេះមិនស្ដាយទេ ខ្ញុំមិនបដូរគំនិតទេអាលីស មិនបាច់ទេខ្ញុំជាអ្នកបង្កើតមានសិទ្ធិពាក់កណ្ដាលពេលនេះខ្ញុំមិនយល់ស្រប តែខ្ញុំមានសិទ្ធិគ្រប់គ្រង 100% ខ្ញុំជាអ្នកសរសេរប្រូក្រាមបើនាងចង់ធ្វើបន្តទៀតនោះឲ្យអ្នកផ្សេងសរសេរប្រូក្រាមឲ្យទៅប៉ុណ្ណឹងចុះ មនុស្សល្ងីល្ងើអស់ផ្លូវព្យាបាលហើយ friend ជឿជាក់លើ app នេះស័ក្តិសិទ្ធិក៏វេលលុយឲ្យបើយើងមិនបានលុយពីត្រង់នេះយើងរស់នៅយ៉ាងម៉េចទៅសម្លាញ់ចិន app មិនទៅងាប់ទៅចេញប្រកាសហើយថាចិត្តបិទ app ហើយមែនឬអត់ហ្នឹង កាហ្វេបានហើយខ្ញុំមើលហើយ app នេះជាប់ hashtag ស្វែងរករាល់ថ្ងៃគិតថាឈប់ហ៎ខ្ញុំមិនជឿទេ តែប្រកាសឲ្យពិតមែនគ្មានការអាប់ដេត10ថ្ងៃទៀតនឹងបិទជាផ្លូវការមិនបាច់វេលលុយមកអរគុណដែល fan គាំទ្រ app មួយនេះប្រើមែនទែនរហូតដល់រាប់សែននាក់បើសិនជារឿងពិតអាចទៅរួចទេថាមានសម្ពាធនៅខាងក្រៅទើបត្រូវបានបិទឬមួយក៏ត្រូវក្រុមហ៊ុនធំសុំទិញនៅក្នុងតម្លៃថ្លៃអូខេខ្ញុំបានដឹងថាអ្នកបង្កើត app នេះជាក្មេងយុវវ័យអាយុជាង10ឆ្នាំទេដែលថាបិទ app មិនអាប់ដេតហើយប៉ុនប៉ងបំផន់ភ្នែកនេះខ្ញុំថាពិតជាមានបន្ត មិនដំណឹងខ្ញុំដឹងមកមិនដូចជាឯងសោះតាមដែលខ្ញុំដឹងមក app នេះជាសមិទ្ធផលការងាររបស់បណ្ឌិតអាយុ90ជាងឆ្នាំហើយគេថាដាក់បណ្ដាសាមានធម្មពលទើបគេប្រើធម្មពលនេះដាក់បណ្ដាសាឲ្យអ្នកស្លាប់ហើយ4នាក់យ៉ាងសម្រេចហើយនៅពេលបានសម្រេចហើយគេក៏បិទចោល ឯងជឿដែរ អ្នកណាទៅជឿទៅតាមពិតមានអ្នកស្លាប់រាល់តែថ្ងៃហ្នឹងមានឈ្មោះក្នុង app ជាច្រើនអ្នកមានអ្នកស្លាប់ខ្លាំងមានអីចម្លែកគិតថាជាឃាតកម្មមែនទេ ស្លាប់ព្រោះអបតហេតុខ្ញុំមិនថាអីទេតែបើដូចឯងនិយាយវាជាឃាតកម្មត្រូវរកឃាតករឲ្យឃើញដាក់គុកមួយជីវិតហើយម្យ៉ាងទៀតពេលនេះក្នុងបណ្ដាញសង្គមនាំគ្នានិយាយផ្ដេសផ្ដាសល្បីទៅល្បីមកនឹងកាន់តែពង្រីកភាពភ័យខ្លាច គ្រប់គ្នាដែលចូលរួមខ្លួនបង់$20សរុបទៅមិនតិចទេខ្ញុំមិនជឿថាគេព្រមបិទទេ ហើយបើសិនជាទៅសម្លាប់មនុស្សព្រោះតែ app នេះមែនពិតមែននោះលុយជាង$20វាសាហាវណាស់ចិត្តខ្មៅណាស់ ញៀនរបស់ខ្ញុំប្រាប់ថា app នេះចម្លែកណាស់មិនងាយដូចដែលកិនកំណត់ឈាមនិងសរសៃអំបោះខោអាវថងនេះពិនិត្យអស់ហើយជារបស់អ្នកស្លាប់យកមកធ្វើអី មេយឺគិតថាមិនមែនជាអបតហេតុងាយៗ គាត់គិតថាមនុស្សធ្វើអី គាត់ថារបងដែកត្រូវមនុស្សលេងខូចគាត់ចង់ឲ្យពួកយើងជួយរកដានដែលនៅសេសសល់ លោកនេះយឺរបងដែកមានបញ្ហាពិតមែន ឃើញស្លាបស្នាមជាធ្វើដៃមនុស្ស មែនហើយយកជ្រេះខាងក្រោមមកត្រួតពិនិត្យហើយគិតថាត្រូវមនុស្សដាក់សម្រាប់មេរោគ PIS ធ្វើឲ្យជ្រេះស៊ីដែក
ឈប់សិនស្ប្រៃសម្រាប់គេរកកូភី IA រកទិញបានតែ តែមួយនេះមានជាតិប្រៃខ្ពស់ កម្រិត A គាត់ថាបាន រ៉ូដៃស៊ីតិចលាយជាមួយនឹងហៃដ្រូជែនឌីអុកសាយជាតិប្រៃ 12% យើងសារវិភាគបានដូចទៅមានអ្នកឡើងទៅលើឡើងប្រើ PIA បានជើងចាប់ដែកឲ្យខ្ចៅចេះស៊ីពេលលៀងឆុងឆៃឡើងទៅលើឡើងយកដៃទល់របងដែករបងទប់ទម្ងន់គេមិនបានក៏បាក់បានឆុងឆៃធ្លាក់ទៅលើគេបែបនេះ ហើយស្បែកជើងដែលមានជ័ររបស់ផ្កាងាវជាប់បញ្ជាក់ថាមួយអាទិត្យមុនមានអ្នកឡើងទៅលើឡើងអាចតែរួចទេថាមានអ្នកបាញ់ PIA ប៉ុនប៉ងសាងឧបទ្ទិហេតុ បើសិនជានាងនិយាយត្រូវគេមិនហៅថាប៉ុនប៉ងសាងឧបទ្ទិហេតុតែជាចេតនារៀបចំគម្រោងការឃាតកម្ម បើសាកសពនឹងជារបស់ម៉ាគីប៉ូលីសប្រាប់ឲ្យថាជនល្មើសជាសិស្សប្អូនសិលរៀននៅសាកលវិទ្យាល័យតែឯងក៏បារម្ភអីឃាតករចូលរៀនក្រោយប៉ៅអ៊ីងទៅហុងកុងបញ្ជាក់ថាគេមិនស្គាល់ប៉ៅអ៊ីងគ្មានពាក់ព័ន្ធនឹងប៉ៅអ៊ីងបាត់ខ្លួនទេហើយនឹងជនល្មើសម្នាក់នឹងបានថតរូបជនរងគ្រោះទាំងអស់ទុកប៉ូលីសពិនិត្យហើយគ្មានរូបថតរបស់ប៉ៅអ៊ីងទេនៅទុកថាជាដំណឹងល្អសើបអត់បានដំណឹងបញ្ជាក់ថានៅមានសង្ឃឹមយឺសិញពោះខ្ញុំដឹងថាឯងបារម្ភពីប៉ៅអ៊ីងតែត្រូវញ៉ាំបាយ ខ្ញុំដឹងហើយមែនទេបន្តិចទៀតពួកឯងទៅបន់ស្រន់ឲ្យប៉ៅអ៊ីមែនទេ មែនហើយ ខ្ញុំសុំទៅដែរណា លោកជឿដែរ បើពេលនេះគ្មានមុខសញ្ញាហើយគ្មានទិសដៅជួយមិនបានទេដូច្នេះមានប្រសាទធ្វើគ្រប់យ៉ាង ញ៉ាំបាយឆ្អែតហើយទៅតែម្ដងទៅហោះសិញពួរមហាហេងស៊ូគូរ៉ាកុមកញញឹមណាស់តែមិនដែលបានទេប៉ៅអ៊ីងពិតជាផុតគ្រោះថ្នាក់មហាសុយរាសីដាក់ណា 唯獨你軀殼置身懸岸，只是有束縛偷偷隱藏。風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線，試着連結緊你並肩。繫上視線，心意盡見，暗示浮現出一首詩解。